អរុនសួស្តីពុកម៉ែបងប្អូនមីមីងទាំងអស់ខ្ញុំវតី Green Lady Cambodia ស្វាគមន៍មកកាន់អេពីសូតទី3របស់ Green Lady Cambodia ដែលកាលពីសប្តាហ៍មុនយើងផុសអេពីសូតទី2តកតងប្រធានបទហ្នឹងគឺតកតងទៅនឹងស្ត្រីទំនាក់ទំនងរបស់ស្ត្រីមិត្តនារីយើងជាមួយនឹងប្អូនស្រីដែលខ្ញុំសម្ដៅទៅលើទ្វាមារកោវចៃណាហើយពេលហ្នឹងគឺពិបាកនិយាយពាក្យទ្វាមារហើយវចៃណានឹងប្រើវចៃណាមុនហើយបានពាក់កដាទីអញ្ចឹងនិយាយពាក្យទ្វាមារអីអញ្ចឹងព្រោះខ្លួនឯងនឹងក៏អៀនដែរប៉ុន្តែដឹងថាប្រធានបទនេះរសើបខ្លាំងតែសំខាន់សម្រាប់សុខភាពហើយនឹងទំនុកចិត្តរបស់ជាពិសេសគឺមនុស្សស្រីយើងនឹងឯងហើយសប្តាហ៍នេះនឹងសម្រាប់ចិត្តចង់ប្រធានបទទៅលើចង់ប្រៀបទៅលើប្រធានបទនឹងបន្ថែមតិចទៀតក៏ដោយសារនៅលើបណ្ដាញសង្គមសូសលមីឌាយើងនឹងមានការលក់ផលិតផលក៏ដូចជានិយាយបដោប្រអាប់ក៏ដូចជាដូចរឿងមួយចំនួនដែលសមសអីនឹងស្បែកអីនឹងតំបន់ប្រដាប់ភេទអីជាដើមនឹងដែលខ្ញុំគិតថាវាអត់បានជួយទេវាបែរជាចំណេញតែផ្នែកលក់ផលិតផលចំណេញតែលុយប៉ុន្តែចំណេញលើទំនុកចិត្តរបស់ធម្មជាតិរបស់មនុស្សស្រីយើងហើយខ្ញុំអត់សុខចិត្តទេព្រោះខ្ញុំក៏ជាមនុស្សស្រីដែរហើយនៅក្នុងនឹងនឹងមានមនារីយើងម្នាក់ដែលគាត់ inbox គាត់ផ្ញើសារមកខ្ញុំហើយគាត់ថាតាំតាទៅគេង sleep over ចែកចែកលេងជាមួយនឹងមិត្តភ័ក្តិហើយលើកដំបូងហ្នឹងនិយាយពីរឿងប្រដាប់ភេទនិយាយពីរឿងសម្ងាត់របស់មនុស្សស្រីអីអញ្ចឹងហើយស្រាប់តែឃើញ Green Lady Cambodia ផុសតកតងទៅរឿងហ្នឹងទៀតធ្វើឲ្យគាត់រំភើបហើយគាត់ក៏លើកឡើងរឿងការលក់ផលិតផលហើយនឹងសម្ដីសម្ដៅមួយចំនួននៅលើបណ្ដាញសង្គមដែរតែប៉ះពាល់ទៅនឹងចិត្តមនុស្សស្រីហើយខ្ញុំក៏រំភើបដូចគ្នាហើយក៏ថ្ងៃហ្នឹងចង់លើករឿងយកមកនិយាយបន្តិចដែរអញ្ចឹងមុននឹងនិយាយរឿងហ្នឹងក៏បញ្ជាក់ចែកម្លែកបបិសាមួយទៀតហ្នឹងគឺច្បាស់ហ្មងនៅតាមសាលានៅកន្លែងធ្វើការងារក្តីមនុស្សស្រីយើងគាត់ពិបាកបើសិនជាគាត់មានបញ្ហាសុខភាពតាក់ទងទៅនឹងថាស្បូនចុះអាហ្នឹងរៀងនៅស្រាលណានៅអាចថាប្រហែលជាអាចប្រាប់មានភាពខ្វះអៀនដែរប៉ុន្តែរឿងអាចនិយាយបានតែបើថាមានរឿងពាក់ព័ន្ធទៅនឹងប្រដាប់ភេទហ្មងតាក់ព័ន្ធនឹងទ្វារមាសហ្មងមានការដោះសាច់មានអីឬក៏មានបញ្ហាអីជាដើមហ្នឹងគឺពិបាកនៅក្នុងការនិយាយហ្មងយើងនឹងអត់ចាំបាច់និយាយទេព្រោះវាជារឿងសម្ងាត់ហ្នឹងហើយវាជាការសម្រេចចិត្តរបស់យើងវាជារឿងរបស់យើងប៉ុន្តែពេលដែលវាប៉ះពាល់ទៅនឹងប្រសិទ្ធភាពការងារឬក៏ទំនាក់ទំនងផ្ទាល់ដែលធ្វើឲ្យយើងទៅឬក៏សម្រាប់ចិត្តជ្រើសរើសថានឹងនិយាយនឹងណាគឺពិបាកអារម្មណ៍មែនតើវាអាចមកពីការខ្មាសអៀនហើយនឹងការប្រៀបធៀបនឹងការខ្លាចក្នុងការវិនិច្ឆ័យរបស់សង្គមជាដើមនឹងហើយខ្ញុំយល់អារម្មណ៍មួយនឹងអញ្ចឹងពិតជាលើកទឹកចិត្តថាខ្ញុំមិនថាអ្នកទាំងអស់គ្នាដែលបានស្ដាប់គឺយើងរៀនបាក់ចិត្តហើយយើងមើលឃើញការពិតនឹងយល់នៃភាពលំបាកមួយនឹងអញ្ចឹងណាហើយរឿងមួយទី1គឺផលិតផលទឹកអនាម័យស្ត្រីជាដើមសម្រាប់ខ្ញុំគឺខ្ញុំអត់ប្រើទេហើយតាមវិជ្ជាតាមគ្រូប៉ែតនិយាយសាមញ្ញគ្រូប៉ែតគាត់និយាយមិនថាគ្រូប៉ែតស្រុកខ្មែរមិនថាគ្រូប៉ែតបរទេសទេដែលពិតប្រាកដគឺគាត់មិនrecommend គាត់មិនណែនាំឲ្យប្រើផលិតផលទឹកអនាម័យស្ត្រីអីទេព្រោះវាអត់ចាំបាច់គាត់អ្វីដែលគាត់នឹងណែនាំហ្នឹងគឺការលាងសម្អាតទឹកធម្មតាឲ្យបានត្រឹមត្រូវសូម្បីតែទឹកផ្កាឈូកអាចេញខ្លាំងខ្លាំងហ្នឹងគេឲ្យយើងបាញ់នៅចិត្តទ្វារមាសទេព្រោះវាអាចធ្វើឲ្យស្ងួតវានៅក្នុងទ្វារមាសមនុស្សស្រីគឺមានតុល្យភាពនៃមេរោគល្អនិងមេរោគអាក្រក់បើសិនជាបាក់តេរីណាមួយដែលឡើងល្អឬក៏បើសិនជាបាក់តេរីអាក្រក់វាឡើងហួសខុសកម្រិតធម្មតាហ្នឹងតែវាធ្វើឲ្យបាត់បង់តុល្យភាពហ្នឹងគាត់អាចឡើងបាក់តេរីឡើង fungus ឡើងផ្សិតអីអញ្ចឹងណាហើយក្នុងជីវិតមនុស្សស្រីវាអាចកើតឡើងមួយឆ្នាំម្ដងទៅពីរដងអញ្ចឹងទៅតាមមនុស្សមិនមែនថាឲ្យតែឡើងផ្សិតឡើងអីហ្នឹងគឺមានន័យថាអូអត់ល្អទេវាជារឿងធម្មជាតិ
ដែលអរម៉ូនយើងមានការប្រែប្រួលហើយអាកាសធាតុផងបរិយាកាសខាងក្រៅផងខាងក្នុងផងយើងពិបាកទប់ជាប់គ្រប់ជ្រុងជ្រោយទាំងអស់ហ่าប៉ុន្តែប្រកបឲ្យយើងអាចថែសាដោយយើងបោកសម្អាតខោក្នុងខ្ញុំក៏ទៅសេប្លុកពីនឹងដែរជាមួយនឹងសាប៊ូធម្មតាឬក៏បាញ់ចែកវាការបោកសម្អាតនឹងចេញពីកៅអៅដែលធូលីច្រើនឬមួយក៏ដូចស្រោមជើងអីជាដើមនឹងអញ្ចឹងការថែសាបន្តិចបន្តិចរាល់ថ្ងៃដែលជាការបដិញ្ញារបស់យើងនឹងថ្ងៃដែលជួយថែសាទ្វារមាសយើងនឹងផងដែរបែកប្រធានបទគឺត្រឡប់មកវិញនឹងទឹកអនាម័យនឹងគឺអត់ចាំបាច់ដោយសារប្រដាប់ភេទយើងទ្វារមាសយើងនឹងក៏មានសំណើមហើយស្រាប់ដើម្បីការពារការរមាស់បាក់តេរីឡើងផ្សេងផ្សេងនឹងហើយមានប្របេតូចប្របេធំហើយមានរោមទៀតអញ្ចឹងពីធម្មជាតិមកគឺវាមានប្រព័ន្ធការពារហើយស្រាប់អញ្ចឹងទឹកអនាម័យនឹងគឺមានតែធ្វើឲ្យអាចធ្វើឲ្យស្ងួតជាតិគីមីនឹងអាចបាត់បង់តុល្យភាពមួយចំនួនហើយមានសារមានផលិតផលបំបត្តិក្លិនអីណានិយាយទៅគឺអត់ល្អទេសម្រាប់ទ្វារមាសយើងវាអត់ចាំបាច់ហ្មងហើយបើនិយាយពីរឿងក្លិនមនុស្សមានក្លិនធម្មជាតិដោយសារអរម៉ូនយើងហើយវាខុសៗគ្នាពេលដែលយើងដឹងថាក្លិនទ្វារមាសយើងរបៀបម៉េចសុខភាពល្អគឺវាធំក្លិនបែបហ្នឹងបើសិនជាយើងគិតថាវាធំក្លិនខុសធម្មតាឈួរឬក៏អីអញ្ចឹងប៉ុន្តែអត់មានការរមាស់ឬក៏អីដែលមើលទៅដូចមានផ្សិតឬក៏អីទេយើងអាចលាងសម្អាតបានញឹកញាប់ផ្លាស់ប្ដូរខោក្នុងសម្អាតខោក្នុងឲ្យបានល្អឲ្យជាដើមដូចខ្ញុំនិយាយបញ្ជាក់ពីខាងដើមហ្នឹងគឺពីពេលមួយទៅពេលមួយវានឹងត្រឡប់មកល្អវិញអញ្ចឹងណាព្រោះมันអាចទេបើថាទ្វារមាសអត់មានក្លិនសោះឬក៏ត្រូវតែមានក្លិនក្រអូបនិយាយទៅស្ដាប់ទៅគឺខុសធម្មជាតិតែម្ដងអាហ្នឹងយើងដឹងថាអញ្ចឹងទី2ហ្នឹងគឺរឿងប្រើផលិតផលដើម្បីឲ្យតំបន់ទ្វារមាសសអីអញ្ចឹងអើយខ្ញុំនិយាយមែនតាមធម្មជាតិតាមប្រព័ន្ធតាមសរីរៈយើងតាមកាយវិភាគយើងគឺតំបន់ទ្វារមាសតំបន់កន្លែងខាងក្រោមហ្នឹងសម្ងាត់ហ្នឹងគឺមានពណ៌សក្កមជាងស្បែកធម្មជាតិយើងជារឿងធម្មតាយើងដឹងពីធម្មជាតិយើងមិនយើងហ៊ានទទួលស្គាល់ហ្នឹងហើយគឺយើងហ៊ានស្រឡាញ់បើសិនជាយើងគិតតែចង់ផ្លាស់ប្ដូរវាតួអសបានល្អតួអសបានមានន័យថាមានអនាម័យតួអសវាមិនមែនជាការពិតទេអនាម័យមិនមែនផ្អែកទៅលើភាពសមិនមែនផ្អែកទៅលើការដែលអត់ក្លិនវានេះណាវាខ្លាំងខ្លាយវាការពិតគឺវាមិនអញ្ចឹងអាហ្នឹងខ្ញុំចង់សរុបអញ្ចឹងអញ្ចឹងពេលដែលការផ្សាយផ្សព្វផ្សាយលក់ផលិតផលដែលបំបាក់ទំនុកចិត្តឬមួយក៏មិនប្រាប់មិនទទួលស្គាល់នៃធម្មជាតិរបស់មនុស្សហ្នឹងវាប៉ះពាល់ដល់សុខភាពខ្លាំងមែនតើវាប៉ះពាល់ដល់ទំនុកចិត្តមនុស្សស្រីខ្លាំងមែនតើវាអាចបានជួយទៅដល់សង្គមនៅផ្នែកណាមួយឯងសម្រាប់ខ្ញុំវាចំណេញតែទៅលើការរកស៊ីវាចំណេញតែអាជីវកម្មទៅលើបុគ្គលប៉ុន្តែវាអាចបានជួយក៏វាអាចបានយូរអង្វែងវាអាចល្អបានយូរអង្វែងហើយបើយើងមើលទៅថ្ងៃមុខទៅគឺប្រឈមមុខខ្លាំងជាមួយនឹងបញ្ហាសុខភាពហ្នឹងហ្មងអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យមិត្តនារីមានទំនុកចិត្តលើខ្លួនឯងហ៊ានឆែកមើលហ៊ានទទួលស្គាល់ខ្លួនឯងហើយអាហ្នឹងឯងគឺយើងហ៊ានស្រឡាញ់ខ្លួនឯងហើយថាការថែរក្សាអនាម័យហ្នឹងគឺដូចខ្ញុំបញ្ជាក់ដំបូងហ្នឹងជាការបោកសម្អាតខោក្នុងជាការយើងយកចិត្តទុកដាក់យើងដឹងពីក្លិនយើងដឹងថារៀងរមាស់ឬមួយក៏មានការផ្សិតឬក៏អីហ្នឹងគឺយើងទៅឆែកយើងទៅឲ្យបានទាន់ពេលវេលាហើយយើងតាំងចិត្តនៅរក្សាទម្លាប់ល្អទាំងអស់ហ្នឹងជាប្រចាំនោះទើបមានន័យថាយើងពិតជាស្រឡាញ់និងថែរក្សាខ្លួនឯងនិងពិតប្រាកដទទួលស្គាល់ធម្មជាតិរបស់ខ្លួនឯងអរគុណអ្នកនរគ្នាដែលបានស្ដាប់ខ្ញុំនិយាយតដែលតដែលតប៉ែតប៉ែខ្លះអីខ្លះអញ្ចឹងហើយសង្ឃឹមថាវានឹងជួយឲ្យអ្នកនរគ្នាយ៉ាងណាក៏មានទំនុកចិត្តខ្លាំងមកវិញខ្លះដែរហើយបើសិនជាអ្នកនរគ្នាចង់អានបងប្អូនពុកម៉ែមានមីងចង់អានប្លុកដែលខ្ញុំនិយាយតកតងរឿងការសម្អាតក៏ដូចជាបោកខោក្នុងអីហ្នឹងខ្លីៗហ្នឹងយើងមានអ្នកហេស្កូលបងប្អូនស្កូលទៅក្រុមទៅឃើញមានលីងហើយឬក៏ចូលទៅកាន់ website queenladycambodia.com តែម្ដងក៏មានឃើញដែរ
ហើយបើមិនចឹងទេយើងនឹងជួបគ្នានៅចុងឆ្នាំម្ដងទៀតមុននឹងចូលដល់ឆ្នាំថ្មីអរគុណមែនតើជួបគ្នានៅសប្ដាហ៍ក្រោយបាយបាយ